្រូទាំងអង្គគ្មាននៅអីទៀតបាត់អស់លេងទៅម្ដងចាអត់មាននៅឡើយណាទៀតអាក្តៅលេងក្តៅលេងលមូលកពើក៏បាត់ដែរលមូលជាប់ចកេះមិនដែរលេងអស់លេងទៅម្ដងចាចឹងបាទខ្ញុំចាដល់ប្រាប់គេឲ្យទិញហ្នឹងគេយកប្អូនឈឺហ្នឹងណាឈ្មោះសួនណាមីងចាបាទអនុញ្ញាតសូមស្គាល់ឈ្មោះផងណាមីងឈ្មោះចាក់សឿនចាក់សឿនចាណាមីងសត្វថ្ងៃមានបច្ចុប្បន្នម៉ានណាមីង63ហើយ63ហើយចាអញ្ចឹងនៅទីនេះគេហៅថាភូមិឃុំស្រុកអ្វីដែរណាមីងភូមិពងទឹកឃុំកពោស្រុកបរិយចលសាខេត្តតាកែវខេត្តតាកែវចាបាទអញ្ចឹងកន្លងមកនេះមុនពេលដែលណាមីងបានប្រើប្រាស់ជាមួយនឹងផលិតផលធម្មជាតិ V Hope ណាមីងមានអាការៈបាត់មិនវិញដែរខ្ញុំមានអាការៈច្រើនមុខហើយលោកគ្រូទាំងអាតឹងជើងចកេះវិលមុខអាអង្គុយមិនចុះឡើងមិនរួចហ្នឹងហើយអាបាត់ជើងខ្ញុំនេះមហាសែនក្តៅអូក្តៅដៅបាត់ជើងហ្នឹងចាខ្ញុំអស់ខ្ញុំលេបអស់តាមនេះប្រទេសដឹងខ្លួនប្រឹកភ្លែមកប្រទេសណាមកប្រទេសទេចាអស់ពីប្រទេសនឹងអស់ចូលបៃបាត់ស្ងាត់ឆឹងបៃខ្ញុំទិញបន្តទៀតទៅខ្ញុំខ្លាចវារើទៀតចឹងណាបាទតិចបៃចង់ឲ្យច្រើនខ្វះតែមកប្រទេសអស់បៃដុំហ្នឹងខ្ញុំបាទនេះមិញចឹងទៅលើអាការៈអ្នកមិញដែលតឹងតឹងតាមរសៃនធ្វើទុកយ៉ាងម៉េចវិញដែរសងខាងឬក៏មកចំហៀងសងខាងគ្រូអង្គុយទៅទៅបណ្ដាអឺធ្វើចឹងហ៎បណ្ដាអ៊ុយអីចឹងមានស្អីនឹងចិត្តយឹកចាអឺបើខ្ញុំនិយាយអត់ខ្វល់ពេលខ្ញុំជិះឡូចូលគាត់ស្ដាក់ខោធីងគូចេះគាត់បានទេគួយរឹងកញ្ញងឡើងបាក់ឡើងបាក់គួយតឹងយកតែម្ដងចាតឹងយកតែម្ដងមកកណាត់ខាងក្រោមហ្នឹងមកចាមកតែភ័យមកលោកគ្រូឯងមិនដែលឈឺជឹងតែដឹងខ្ញុំភ័យបាទអញ្ចឹងគូវីដេអូហ្នឹងមាក់ជំងឺខ្ញុំហ្នឹងហើយបាទបាទភ័យលោកគ្រូឈឺហើយខ្ញុំដាក់ថ្នាំទៅត្រូវមកត្រូវសំអចង់ងាប់ហេះបាទហើយមិញឈឺអាការៈហ្នឹងរយៈពេលប្រហែលយូរនៅណាមិញប្រហែលខែឆ្នាំហើយ2ឆ្នាំហើយ2ឆ្នាំហ่าឈឺដល់ហ្នឹងខ្ញុំចេះត្រាំហ្នឹងណាលេបអានេះលេបអរុគុកមុខចឹងវិញនៅហើយនោះខ្ញុំហូបអាញោមបាត់នោះលោកគ្រូបងមកញោខ្ញុំត្រាំឡើងក្រៀងហូបរាប់ឆ្នាំអូគេថាអន់អន់នៅហ្នឹងវាបាត់ដល់អាហ្នឹងបាត់បាត់បេះទៅផងអញ្ចឹង2ឆ្នាំហ្នឹងប្រាប់អន់ប្រាប់ញោហូបបាក់ហូបរឹងកញ្ញងណាចកេះដេកយប់ឡើងប្រើខ្លួនឡើងរឹងខ្លួនណាឡើងឈឺបាទហើយផុតសំខាន់នេះគេអាលេបលមុខអង្គគ្រូហើយគេថាភ្លេចភ្លេចនេះចេះបាត់ហ៎បាត់អវលមុខសំខាន់មកម៉ាស់វលមុខត្រូវដែរឆ្នាំនេះនឹងជំងឺអីខ្ញុំវលមុខហ្នឹងគ្រូបាទបាទខ្ញុំមកដែរទៅពេទ្យទៅអីមើលសោះតាំងពីក្មេងមកដែរទៅជុះឈាមឯក៏មិនដែរទៅមើលពេទ្យអីអូហើយរាប់ឆ្នាំមកហើយជាប់ទៅស្អីនោះលៀមចាដាក់លៀមបាត់លៀមលោកគ្រូបកកែណាឆ្នាំនេះខ្ញុំនិយាយកូនកូនយូរលះអត់ស្ដីខ្ញុំថាគាត់តែងអីចេះតែងកាលមុនបងគេចេះស្ដីមកអីចេះតែងឆ្នាំមកទៅផ្ទះគេស្ដីខ្ញុំដែរហ្នឹងបាទថ្ងៃកុំមត់អញតែងលេបត្រូវត្រូវត្រូវអត់ទៅខ្ញុំឈឺខ្លួនឯងហើយក៏ចង់បានជាដល់ពេលអាហ្នឹងតែងហ្នឹងក៏មិនប្រាប់វាដែរខ្ញុំឈឺអាបាត់ជើងខ្ញុំភ័យខ្ញុំបាក់វិភ័យខ្ញុំណាបាត់ជើងហ្នឹងខ្ញុំខ្លាចវាភ័យចុះយាយមួយឆ្វេមកមើលពេទ្យអត់ជាទេគាត់ថាមើល5ហ្នឹងហើយយាយឆ្វេពុកយល់បាទអញភ័យហ៊ានប្រាប់ដែរណាខ្លាចវាភ័យខ្ញុំមិនបានក្តៅវត្តជើងបាត់អីខ្លាចវាភ័យដែរខ្ញុំខ្លាចមើលជាហើយខ្ញុំជាអមកមកបាទអានេះខ្ញុំមិនសូវសំខាន់ទេសំខាន់អាក្តៅបាត់ជើងព្រោះខ្ញុំឆ្លាប់ឃើញគេឈឺហើយឆ្លាប់មើលជាហីបាទដល់រាំមកដាក់មកចង់ជាខ្ញុំអរលោកគ្រូទាំងអស់គ្នាទុកយល់ខ្ញុំក៏ខ្ញុំអរគុណដែរអញ្ចឹងរហូតដល់ឥឡូវនេះអ្នកមិញបានធូរប្រហែលជាប្រមាណ%ដែរទាំងអង្គគ្មាននៅអីទៀតបាត់អស់លេងទៅម្ដងចាអត់មាននៅឡើយណាទៀតអាក្តៅលេងក្តៅលេងលមូលកពើក៏បាត់ដែរលមូលជាប់ចកេះមិនដែរលេងអស់លេងទៅម្ដងចាចឹងបាទខ្ញុំចាដល់ប្រាប់គេឲ្យទិញហ្នឹងគេយកប្អូនឈឺហ្នឹងណាមកហ
ហើយឈឺប្រហែល2ឆ្នាំហើយអវិលមុខនេះក៏សំខាន់បាត់ទៀតអវិលមុខខ្ញុំលោកគ្រូបើវាប៉ះសរសៃស្អីផងគាត់ចេះឈឺគ្រប់កន្លែងបាត់ទាំងវិលមុខបាត់ទាំងជាប់ចង្កេះបាត់ទាំងលមួយវឹកបាត់ទាំងក្តៅបាត់ចាសំខាន់ជាងគេភ័យតែរឿងក្តៅបាត់ចេះដូចខ្ញុំយើងគ្រូខ្ញុំមិនស្គាល់បងចាខ្ញុំឡើងតោល្អលំភិខ្ញុំអអរគុណលោកគ្រូទាំងអស់គ្នាណាអរគុណរឿងនឹងជារឿងអរគុណទាំងអស់គ្នាណាមីងសុំសុំយល់វិខ្ញុំខ្ញុំអរគុណដែរលោកគ្រូមានខាងក្រុមហ៊ុនមកសុខប៉ាន់អ្នកមីងដែរអត់អត់ទេមកដល់សង្គមហ៊ុនណាមកអត់ទេខ្ញុំទេទៅមកដល់កន្លែងទៅលោកគ្រូអើយមានទេអត់មានខាងណាមកឲ្យនិយាយល្អទេអត់ដល់អ្នកណាមកដល់ទេខ្ញុំទេពិតមែនខ្ញុំជាខ្លួនឯងមែនគ្មានអ្នកណាអ្នកសោកទេលោកអើយអ្នកឃើញខ្ញុំមានច្បល់ហ្នឹងកុំថាលោកគ្រូណាសោកខ្ញុំអត់សត្វខ្ញុំលេបជាម្ដងប្រដៅឲ្យគេទៀតខ្ញុំទិញវិញខ្ញុំហើយខ្ញុំដើរឲ្យគេទៀតលោកគ្រូអើយយកលុយទៅទិញប៉ិតណាចាលុយទិញប៉ិតមិញមានជាសារផ្ដាំផ្ញើអ្វីទៅកាន់អ្នកជំងឺដែលមានអាការៈដូចមិញដែរផ្ដាំផ្ញើណាជំងឺដូចខ្ញុំក្តៅបាត់ជើងហើយនឹងអាឈឺយកេះតាមជើងឡើងមិនរួចគួយមិនចុះអីហ្នឹងសុំទិញថ្នាំហ្នឹងទៅមិនខុសម្ដងទេប៉ិតជាត្រូវហើយបងប្អូនណាក៏ដោយឲ្យតែឈឺដូចខ្ញុំទិញតាំងពីឈឺក្បាលតាំងពីវិលមុខតាំងពីឈឺក្តៅជើងក្តៅបាត់ជើងខ្ញុំឈឺច្រើនមុខហ៎ហើយគួរណា laptop បាត់ហ៎តែឡូទៀតអរគុណច្រើនមីងអរគុណបាទ